ថ្ងៃនេះយើងចង់សាកសួរគាត់បន្តិចពីខ្សែជីវិតក្នុងការប្រកបអាជីពកីឡាបាល់ទាត់របស់គាត់អញ្ចឹងចង់ឲ្យវិចិត្រដំបងរបស់អស់គឺរៀបរាប់តិចថាចាប់ផ្ដើមលេងបាល់ទាត់តាំងពីពេលណាមកអូចំពោះការចាប់ផ្ដើមរបស់ខ្ញុំបងគឺតាំងពីឆ្នាំ2006បងនៅពេលនោះគឺខ្ញុំចាប់ផ្ដើមចូលវឹកហាត់ជាមួយនឹងក្រុមយុវជនបាល់ទាត់ក្រសួងកីឡាជាតិកាលនោះគឺដឹកនាំដោយលោកគ្រូភិសភៈត្រាបងគឺពេលហ្នឹងគឺជាក្រុមយុវជនតែម្ដងហើយចូលដល់ឆ្នាំណាដែរបាទយើងបានចូលលេងក្រុមជុតធំអឺតែខ្ញុំសារមកក្រោយទៀតគឺដំបងឡើយគឺខ្ញុំមិនទាន់ចាប់អាជីពជាអ្នកចាំទីប៉ុន្តែខ្ញុំនៅជាអ្នកទាត់នៅឡើយតោះមកលោកគ្រូរបស់ខ្ញុំគ្រូសុភិរមគាត់ក៏មកសួរខ្ញុំថាចង់លេងចាំទីអត់ខ្ញុំក៏ឆ្លើយថានៅគ្រូខ្ញុំអាចចាំទីបាននឹងបកហាត់ហើយតបមកខ្ញុំក៏ព្យាយាមបកហាត់ជាមួយគាត់រហូតដល់ឆ្នាំ2011គឺខ្ញុំមានឱកាសបង្ហាញខ្លួននៅក្នុងការប្រកួតបាល់ទាត់ពានរង្វាន់ហ៊ុនសែនខាបងគឺពេលហ្នឹងតបជាប្រកួតជាមួយនឹងករីវងសុកសែនជ័យគឺជាម៉ាត់8ក្រុមចុងក្រោយពេលហ្នឹងគឺជាប្រកួតដំបូងរបស់ខ្ញុំឲ្យតបបាទពេលហ្នឹងគឺពិតជាវាពិតជារំភើបបងប្អូនអីគឺជាបទពិសោធន៍មួយដែលថ្មីបំផុតសម្រាប់ខ្ញុំបងគឺមានន័យថាខ្ញុំអត់ទាន់បានប្រកួតជាមួយនឹងចូលរួមជាមួយនឹងឈុតធំនេះគឺក៏ទើបតែមានឈ្មោះដំបងចូលក្នុងបញ្ជីឆ្នាំដំបងតែដោយសារថ្ងៃហ្នឹងបងសុយាទីគាត់មានរបួសហើយលក្ខណៈគាត់មិនអាចចូលប្រកួតបង្ហាញខ្លួនបានខ្ញុំក៏មានឱកាសទៅចូលជំនួសតំណែងរបស់គាត់ដល់អញ្ចឹងហើយខ្ញុំក៏មានឱកាសចូលលេងនៅពេលហ្នឹងខ្ញុំជួបជាមួយក្រីវងហ្នឹងគឺមានអ្នកខ្លះគេកថាខ្ញុំហ្នឹងប្រហែលខ្លួនមិនល្អដូចជាកីឡាករក្រីវងជាដើមគាត់មុននឹងចូលលេងហ្នឹងគេចាប់ដើមផាខ្ញុំហ្នឹងមិនភ័យអាហ្នឹងត្រូវចាប់កើតទេព្រោះអីអត់ដែរមានបបិសាជាមួយគេមួយក្រុមហ៎អញ្ចឹងមានអីមកប្រកួតហ្នឹងខ្ញុំធ្វើបានល្អហើយដល់ពេលហ្នឹងដែរគឺជាប្រកួតដំបងដែលខ្ញុំបានទទួលការកោះហៅពីលោកគ្រូលីទាំងពេលហ្នឹងគឺជាប់ឈុតធំនៅអាយុហើយ18ឆ្នាំមកអូខេបាទចុះការបង្ហាញខ្លួននៅក្នុងក្រុមជំនឿជាតិវិញជាប់ឈុតអីខ្លះគឺលើកចំពោះឈុតគឺខ្ញុំអាចជាប់យុវជនទេបងគឺពេលខ្ញុំបង្ហាញខ្លួនជាមួយនឹងក្រីវងនឹងហើយគឺលោកលីតៃហុនគាត់ក៏ហៅខ្ញុំចូលឈុតធំតែម្ដងពេលហ្នឹងគឺត្រូវប្រកួតវគ្គជំនឿជាមួយនឹងឡាវក្នុងពានរង្វាន់បាល់ទាត់ពិភពលោកប៉ុន្តែខ្ញុំក៏មិនបានបង្ហាញខ្លួនដែរគាត់យកខ្ញុំទៅជាលក្ខណៈដើម្បីធ្វើបបិសោតជាមួយក្រុមជំនឿជាតិចុះការបង្ហាញខ្លួនតម្រងការបង្ហាញខ្លួនឈុតធំគឺនៅវគ្គសុខាភិបាលនៅឆ្នាំ2012នៅប្រទេសភូមាបងគឺជាការប្រកួតដំបូងរបស់ខ្ញុំជាមួយនឹងប្រ៊ុយណេគឺជាមួយនឹងប្រ៊ុយណេនឹងដំបង